ថ្ងៃនេះគឺល្អមែនទេហើយថ្ងៃនេះគឺជាថ្ងៃបាទ8មីនាបាទបងសិននារីដល់បងប្អូនបានជួយចំណាខ្លះឬក៏បាទទៅតាមរូបនិខានណាខ្លះបាទបាទនាំប្រពន្ធគ្រួសារទៅលេងកន្លែងណាខ្លះបាទមានតមកផ្ការឬក៏បាទគេហៅថាអ្នកដែលយើងឆ្លាញ់ទៅលេងកន្លែងណាខ្លះតែសម្រាប់បាទសម្រាប់មិនតិចគឺអត់មានទេបាទសម្រាប់មិនតិចគឺនៅលក់ទូរស័ព្ទនៅហាងហើយល្ងាចប្រហែលមានកម្មវិធីបន្តិចគឺហូបអីជុំគ្នាបន្តិចទេបាទសម្រាប់ថ្ងៃនេះគឺជាថ្ងៃ special day គឺបាទ8មីនាបងសិតនារីបាទអ្នកបងប្អូនទាំងអស់គ្នាកុំឲ្យបាទនារីខឹងបាទព្រោះថ្ងៃនេះគឺជាសិទ្ធិរបស់គេបាទអញ្ចឹងនិយាយលេងទេសម្រាប់ថ្ងៃនេះបាទវិញមកជួបការលក់យើងវិញធម្មតាបាទគឺថ្ងៃនេះខ្ញុំបាទនៅលក់ធម្មតាមិនមានការដើរលេងទេហើយបងប្អូនបាទកុំតិចបាទជួយជឿបាទទូរស័ព្ទនៅហាងមិនតិចបងហើយសូមបាទអរគុណបងប្អូនដែលតែងតែគាំទ្របាទគ្រប់បណ្ដាខេត្តគឺតែងតែជួយជឿជួយแชร์បាទនិងជួយចែកចំណែកគ្នាហើយខ្ញុំបាទតែងតែផ្ដល់នៅតម្លៃល្អជូនបងប្អូនទៅដំណឹងមានគុណភាពជាពិសេសក្នុងការជំនួយជូនគាំទ្រហើយថ្ងៃនេះលើតខ្ញុំនេះចិត្តអស់ហើយស្តុកចាស់បាទសង្ឃឹមថាបងប្អូនជួយបាក់ហើយទីមកក្នុងថ្ងៃ8ថ្ងៃ9ថ្ងៃ10ហើយអស់មកថ្ងៃ11នឹងមានប្រហែលចូលថ្មីហើយនឹងរៀបខ្ញុំបាទនឹងរៀបទៅតម្លៃល្អជូនបាទអញ្ចឹងបងប្អូនជួយទស្សនាហើយថ្ងៃនេះគឺលក់បញ្ចុះតម្លៃទៀតហើយបាទបញ្ចុះតម្លៃគុំថ្លៃជាងបាទរាប់រយសិតដងបន្តិចហើយមានដូចជាអស់ហើយបាទចង់ចောက်អស់ហើយដូច7 plus បាទថ្ងៃមុន30ដើមបាទប្រម៉ូសិនឥឡូវចောက်អស់ហើយនៅសល់តែ2ដល់10ដើមទេបាទ2ដល់10ដើមគត់បាទសម្រាប់ថ្ងៃនេះហើយបាទ Nova CE បាទ Nova CE នៅមានទេបាទថ្ងៃនេះអ្នកជួបខ្ញុំថ្ងៃក្រោយបាទអរគុណបងបងដែលបានជួយแชร์បានថ្ងៃចៃលេបហើយ Nova 3E នៅមានប៉ុន្តែ A50S អស់ទៅហើយបាទអរគុណចាំមិនតែបងបងថ្ងៃនេះជួយแชร์ឲ្យបានច្រើនបន្តិចហើយខ្ញុំលេចបាទធ្វើកម្មដែរណាមួយដាក់លេខទូរស័ព្ទចូលក្នុងប្រអប់សារបាទនឹងទីតាំងដើម្បីក្រុមការងារដឹកជូនអ្នកនៅខេត្តបាទវាលុយឲ្យចូលប្រអប់សារលេខវាលុយមានតែ140.6 ក្រេម1ម្ដងហើយថ្ងៃនេះសូមតែ500 view មកបានហើយនឹងទទួលបានតម្លៃល្អពិសេសបងបងជួយ share បាទជួយ share ឲ្យបានបាទ500មកគឺអរគុណច្រើនមែនទេបាទសូមឲ្យបងបងជួយ share ឲ្យបាន500 view មកបាទអរគុណច្រើនបងប្រុសបាទជួយ share បាទអរគុណច្រើនឥឡូវខ្ញុំចូលមើលបាទវីដេអូបន្តិចអូយចង់ដល់ខាងចង់ព័ន្ធបាទអញ្ចឹងមាន iPhone 6មាន 6S មាន model ផ្សេងផ្សេងនឹងជៀបចំតម្លៃជូនអើសូមមកជួយបាក់ចៃចំណៃទៅណោះបាទអូខេអញ្ចឹងខ្ញុំទៅហើយបាទអញ្ចឹងអរគុណច្រើនសម្រាប់បងបងដែលបាទតែងតែចៃចំណៃណាតែងតែជួយแชร์ហើយចូលមើលបន្តិចសិនបងប្រុសណាបាទបាទអរគុណច្រើនណាម្ដងជាង view ហើយបងជាង100 view ហើយ130ហើយបាទអញ្ចឹងសូមតិចម្នាក់មកបាទតិចម្នាក់បានទេបាទជួយម្នាក់តិចមកអញ្ចឹងថ្ងៃនេះខ្ញុំមានតម្លៃល្អជូនហើយមាន A+ ដែរបាទមាន A+ ដូចជាប្រមាណ10គ្រឿងដែរដូចជាបាទ6គ្រឿង6គ្រឿងនេះលក់តម្លៃល្អជាងមុនបន្តិចទៀតបាទថ្ងៃមុនវា Master Light ណាបាទ Master បន្តិចអញ្ចឹងសូមតម្លៃ8+ បាទថ្ងៃនេះ1260ទេ
អញ្ចឹងយូរតិចមែនទេយូរតិចណាបាទជួយแชร์តិចមកបង4500ជាដាក់4500ជាដាក់មកបាទជាដាក់4500មកក៏ល្អដែរឥឡូវខ្ញុំបង្ហាញជូនបងប្អូនបន្តិចបាទមានប្រភេទបាទដូចជា model នេះតែ3ជើងទេបាទ3ជើងបន្តិចទេហើយប្រភេទ iPhone 6បាទ iPhone 6 60 ដុល្លារបាទ iPhone 6បាទនេះ iPhone 6 iPhone 6បាទឥឡូវខ្ញុំសូមទៅបាទ220ជើងយោបន្តិចបងប្អូនយោបាទ130ជើងបងជួយแชร์5មកបានជួយមើលខមមិនជួយបន្តិចណាបាទអរគុណច្រើនបងប្រុសបងស្រីដែលបានជួយចែកគុណលេខបាទនៅប្រម៉ូសិននៅពិសេសអូខេ40ទៅគាត់បាទអរគុណច្រើនបាទអេ10ផ្លឹងក៏មានដែរបាទសួស្តីបងបាទ G7 464បាទសួស្តីមកបន្តិចអរគុណច្រើនបងប្រុសបាទនៅប្រភេទ240 220 iPad មានតែ R2បាទ185 64GB XS អត់មានទេមាន XS Max 500 ដុល្លារមានប្រអប់630 V50 អត់មានទេបងប្រុសបាទ V50 អត់មានទេហើយប្រភេទ R2 ក៏មានដែរបាទ R2 តម្លៃល្អ XS Max 256ក៏មានបាទបាទបាទសិលេងមើលចាំដឹងឬអត់បាទអរគុណច្រើនអញ្ចឹងខ្ញុំចាប់ផ្ដើមនៅបាទតម្លៃល្អជូនបាទគឺលេខរៀងទី301បាទ101នេះគឺប្រភេទបាទ iPhone 6 16G ហើយ iPhone 6 16G នេះខ្ញុំមានតែខ្មៅ4គ្រឿងទេ4គ្រឿងបាទអញ្ចឹងសូមតម្លៃល្អជូនមកសម្រាប់101បាទអញ្ចឹងបងប្អូនណាដែលត្រូវការសូមដាក់លេខទូរស័ព្ទចូលប្រអប់ផ្សាយលឿនដើម្បីឲ្យបាទទទួលបាននៅតម្លៃពិសេសនិងតម្លៃ promotion special ជូនជាពិសេសគឺមានកាដូថែមជូនមកសម្រាប់អ្នកដែលស្អាតបានច្រើនជាងគេបាទខ្ញុំសូមបាទដាក់នៅ101ជូនមុនអាយោមិនដែរកាន់កាន់យ៉ាងបាទ101បងបាទ101នេះគឺលក់ឲ្យតែបាទ60ដុល្លារបាទ iPhone 6 60ដុល្លារ101បាទ101ខ្ញុំរាប់តែ3ទេបងបាទរាប់តែ3ទេបងអូនសូម inbox ចូល page បាទ101បាទ101 60ដុល្លារបាទមកលឿនឡើងបន្តិចបាទ 550W ក៏លេខដែរបងប្អូនឲ្យតែទៅមុខខ្ញុំឲ្យទៅដែរបាទយ៉ាងនេះខ្ញុំភាគច្រើនខ្ញុំធ្វើជាវីដេអូឃ្លីបច្រើនហើយបាទខ្ញុំបុកឡាយផេកច្រើនហើយក៏អរគុណមកមកដែលតែងជួយ share ដែរបាទនេះ 16G បាទ 16G នេះបាទលក់ឲ្យត្រឹមតែបាទតម្លៃល្អមែនទែនបងតម្លៃល្អលក់ឲ្យត្រឹមតែ60ដុល្លារទេអញ្ចឹងបងប្អូនត្រូវការបាទខ្ញុំលើកដាក់លេខទូរស័ព្ទនិងទីតាំងបាទ101គឺ60ដុល្លារជូនបាទ60ដុល្លារបង60ដុល្លារបាទលើកទី1បាទលើកទី1ហើយមានអ្នកត្រូវការអត់បាទ iPhone 6 16G 60ដុល្លារបាទលើកទី1ហើយមិនមែនទេបាទលើកទី1បងបាទលើកទី1ទាំងទីទាំងទីបាទលើកទី1បាទបានជួយលើកទី2បាទ iPhone 6 16G បាទអញ្ចឹងបើសិនជាត្រូវការប្រភេទដូចជា iPhone 6ហ្នឹងក៏បាន iPhone 6 Plus បាទ6 Plus តាម120ដុល្លារបាទអញ្ចឹងជួបនៅម៉ូដែលមួយនេះគេហៅថាបាទ X400 បាទ X410 X410នេះ102បាទ102ខ្ញុំលក់ជូនពិសេសតែម្ដងណា 5G ក៏មានដែរ G7 106 F8 220 6F64 ក៏មានដែរបាទឲ្យសុំមើលតិចបាទអញ្ចឹងខ្ញុំសូមបាទដាក់នៅលេខទី102
302បង302តម្លៃល្អ302ខ្ញុំលក់ជូនតែមាន scan កញ្ចក់ដៃណា30បាទឈិបបាទឈិបស្វីតលក់ឲ្យត្រឹមតែ35ដុល្លារទេ35ដុល្លារ scan កញ្ចក់ដៃ35មកប្រុសបាទបញ្ញាបន្តិច35ដុល្លារបាទមានអ្នកត្រូវការជួយដាក់លេខបន្តិចមក35ដុល្លារបាទលើកទី1ហើយបងណា35ដុល្លារ35ដុល្លារទេបងបាទលើកទី2បាទបងមីអរគុណច្រើនបងអ្នកស្មីបាទត្រូវការអត់បាទ55អាយុ55ម៉ែចេះអត់បានទេបង65ដុល្លារបាទបាទលើកទី2ហើយបងបាទលើកទី2ហើយបងការត្រូវការអីបញ្ញានេះអាចស្វែងបានអត់បាទ F8 ដូចយើង X មកសិនណាបងណាជួយមានបាទ35ដុល្លារ102បាទ102បងប្រញាប់បន្តិចខ្ញុំសូមមកញ៉ាំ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 លឺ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 បាទមកនិតយកគេបាទ13ចាក់ឯកតាលេខទូរស័ព្ទ170យូរហើយបាទ127ក៏មានបាទចង់យក4បាទដាក់លេខទូរស័ព្ទបាទ iPad អស់ហើយលីងបាទតែការឯងជួយដាក់លេខទូរស័ព្ទមកបាទបងចាក់ក៏មានណា Oppo A3 អត់មានទេបងហើយ102មកឯង102មិនហ្នឹងប្រភេទ LG បងអឺ sorry នេះបាទចឹង102បាទខ្ញុំលក់តែ302ខ្ញុំលក់តែ35ដុល្លារប្រភេទ X410 បងតែ X410 នេះល្អមែនទេតែម្ដងបើលើកទី2ឲ្យបងប្រុសបងស្រីទាំងអស់គ្នាបាទលើកទី2ឲ្យ scan យ៉ាដៃបងណា35ទាំងអត់មានទេខ្ញុំលក់38ដែរថ្ងៃនេះបាទសុបាយចិត្តមែនទេគឺចោះតម្លៃគប់មកដែរ35ដុល្លារបាទអញ្ចឹងសម្រាប់លើកនេះគឺលើកទី3ហើយបាទបងមីតើកាយដាក់លេខទូរស័ព្ទបងមកលើកទី3បាទ35បាទ35ទេបាទអរគុណច្រើនបងហើយនឹង102ខ្ញុំដាក់លេខមួយជួយដាក់ខតទៅបាទ102មកខ្ញុំបញ្ជាក់ជូន35ស្គែនយ៉ាងដែរបាទអញ្ចឹងចូល103បងប្អូនណាត្រូវការបាន103សំភិតបាទ order 35ដុល្លារដូចគ្នាសំដែអូដូចគ្នាមានម្ដងអសម្ដងពុតសល់តែម្ដងអញ្ចឹងបាទអញ្ចឹងខ្ញុំសូមដាក់ stylo 1នេះបាទ stylo 2បាទសម្រាប់អ្នកដែលត្រូវការ stylo 2 103បាទ103នេះគឺប្រភេទ model ដែលប្រើបិចបាទបិចនេះខ្ញុំលក់ជូនត្រឹមតែបាទ37ដុល្លារទេប្រើបិច stylo 2ចោះជូន3ដុល្លារ37 3បាទដូរ style ហើយបងដូររូបរាងហើយ103បាទ103នេះគឺលក់ជូនតែបាទ37ដុល្លារទេបាទ XS អត់មានទេអូ XS Max បងមាន550 580និង600បាទពណ៌ Gold ធានាថាស្អាតតែម្ដងករ៉េអេបាទហើយនឹង iPhone 7ក៏មានដែរបាទ iPhone 7ខ្ញុំដាក់ជូនបាទនេះខ្ញុំលក់ជូនតែ37ដុល្លារទេ Stylo 2ប្រើបិចបាទល្អទាំងអស់តែម្ដង37ដុល្លារបាទយើងជាប់ពី103ខ្ញុំសូមមកដាក់នៅប្រភេទiPhone 7បាទ iPhone 7នេះខ្ញុំបញ្ជាក់ជូនមានពណ៌ខ្មៅណាតែបងប្អូនចង់បានពណ៌សក៏បានចង់បានពណ៌កាឈូកក៏បានដែរហើយមាន4គ្រឿងជូនបាទ iPhone 7នេះគឺ 32GB បោះអាមេរិកអេក្រង់សំបកស៊ីនបានទទួលបាននៅតម្លៃល្អសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនណាដែលត្រូវការគឺខ្ញុំលក់ជូនតម្លៃល្អហើយមានឆ្នាំងសាកមានកាសមានស្រោមមាន screen អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ iPhone 7នេះមានតែក្នុងបាទដេញថ្លៃទេ
បាទខ្ញុំលក់ជូនតែ135បាទ iPhone 7បងអើយបាទសំណុំតែម្ដងហើយមានតែ4គ្រឿងទេ104បាទ104នេះគឺ 32G មាន Dual Screen 3និងពណ៌បាទស1ហើយក៏មានពណ៌ខ្មៅដែរអញ្ចឹង135មានឆ្នាំងមានកាសមានស្រោមមាន screen តានាជូន1ខែ135អត់មានទេបងប្រុសអើយបាទ iPhone 7នេះលក់បញ្ចុះតម្លៃខ្លាំងមែនតើបាទលក់ iPhone 7ហើយគេលែងទិញ iPhone 6 Plus ហើយបាទពីព្រោះ7ដល់135ហើយ32 scan ដៃអក្រង់ស៊ីនសបកស៊ីនថ្មកាន់បាទន័យថា scan កាយដៃដើរថ្មកាន់អក្រង់ស៊ីនសបកស៊ីន135 iPhone 7មានតែ4ទេបាទមានតែ4ទេបងអាចចាំជួយបាទរៀបចំឲ្យហ្នឹងផ្ញើផ្ញើខ្ញុំផងខ្ញុំផ្ញើលើចូលពេកបាទអរចាបាទទីតាំងនៅ City Mall អាងទឹកសម្រាប់ដើម128 230សម្រាប់ដើមធម្មតា195 200បាទ10ដុល្លារហើយចាំជួយแชร์ផងបងណាបាទ iPhone X មាន300បាក់និង XS អត់មានទេបាទបាទបាទតោះទៀតអត់មានតែ Inbox K ចឹងមានតែម្នាក់បាទអញ្ចឹងទៅបន្ត104បងប្រុសណាត្រូវការកុំដាក់លេខទូរស័ព្ទនៅក្នុង comment នេះឲ្យសោះក្នុងការ live នេះសូម inbox ចូល page ត្រឹមត្រូវ183 view អីយោតិចមែននេះ104បាទគេដាក់លេខអស់ហើយមិនទៅបាទ135បាទ iPhone បាទ7 32បាទ iPhone 7 32បង135ហើយមាន scan ពីដៃត្រឹមត្រូវដាក់ត្រឹមត្រូវអស់អត់មានខូចទេហើយឆ្នាំកាសឲ្យតានាមួយខែបាទបាននេះថាបងអត់មានហានិភ័យទេដោយសារខ្ញុំធានាជូនត្រឹមត្រូវហើយម៉ូដែលនេះបាទបងប្អូនអាចមើលបាននៅល្អទេតួខ្ញុំធានាជូនថានៅល្អមិនជាស្ទើរទេប៉ុន្តែសំបកធានាថាស៊ីនកញ្ចក់ធានាថាល្អហើយថ្មធានាកាន់ស្កេនកដាអេក្រង់កដាសំបកស៊ីន135 iPhone 7 32 104បាទអរគុណពីលុយជាងយូរហើយបាទ8 plus ខ្ញុំមានតែ64ទេបង8លុយជាង note 8 210 230បាទហើយនឹងបងមាននេះអត់បាទអរគុណច្រើនអរគុណយ៉ាយ៉ាមូណូបាទអរគុណយ៉ាយ៉ាមូណូយ៉ាយ៉ាគុកគីបាទបាទអរគុណបងបងយុធីបាទបងជុំអរគុណច្រើនជួយ share ហកមូណូណាបាទជួយ share ឲ្យបងផងមកជៀវបាទហើយនឹងមួយជីវិតគិតមួយថ្ងៃគិតមួយយប់ក៏ជួយ share ឲ្យដែរបាទចឹង104កន្លងផុតទៅហើយសូមឲ្យបងបងជួយទិញ105បាទពីមុន105នេះខ្ញុំលក់ជូនបងបាទ37បាទនេះ Grand Tour បងអើយបាទប៉ុន្តែ Grand Tour នេះពេលខ្លះល្អជាង Grand Mix ទៀតមូលហេតុអីដោយសារ model នេះគឺកូរ៉េសំចំហើយសេវាខ្លាំងហើយថ្មវាកាន់ជាង Grand Mix ដោយសារបច្ចេកវិទ្យាវាគឺធ្វើថ្មតាំងហើយខ្លាំងល្អហើយតម្លៃពីមុន105ប៉ុន្តែថ្ងៃនេះឱកាសល្អក្នុងបងសិទ្ធនារីមិនតិចចាញ់ promotion ជូនលក់តែ34ដុល្លារទេ34ហើយបងអាតានាមួយខែជូនត្រឹមត្រូវបាទអត់លក់ជូនឲ្យហើយភ័យបារម្ភនេះបងប្អូនយកទៅបញ្ហាមួយខែដូរជូន34ទេ105បាទអញ្ចឹងអ្នកដែលចង់បានតម្លៃល្អបានន័យថាស្ទើរថាវិការរីខចង់ទៅមកប្រើលើទូរស័ព្ទផងណាអាចជឿជឿបានពេល10នេះបាទដល់លើអត់មានទេសិច60ដុល្លារយកដាក់ចូលប្រអប់សា X បាទ380បាទ iPad អត់មានទេបងមានតែ Mini 2បាទ8870បាទនិង iPhone 10 អត់មានទេបងបាទសួស្តីបងប្រុសជួយ share 555 10បាទតម្លៃតែ 34 ដុល្លារទេ
បាទហើយនឹងមិនអញ្ចឹងបងតាណាអស់ហើយអសំណងបងអ្នកទាំងអស់គ្នាបើបានជួយទិញបានជួយแชร์ឲ្យផងដើម្បីទទួលបានតម្លៃល្អបាទ$34បងប្អូនណាហើយការតម្លៃល្អធានាជួយខ្ញុំត្រូវបាទអញ្ចឹង105ហើយខ្ញុំបានរំលានតម្លៃ106ជួយហើយ106នេះសម្រាប់បងប្អូនដែលត្រូវការបាទអញ្ចឹងមុននឹងចេញ106បាទខ្ញុំសូមចេញប្រម៉ូសិនមកលេខរៀងទីបាទ01សិនបាទ01នេះគឺតម្លៃល្អតែម្ដងបងណាបាទគឺប្រភេទ iPhone បាទ6 Plus នេះគឺ 32GB បាទសំបកស៊ីនតែម្ដងលក់ជូនស្អាតបាទ Grade A $195ទេនឹងបងប្អូនដែលចង់បានប្រភេទ model នេះបាទ complete inbox ចូល page ដាក់លេខទូរស័ព្ទត្រឹមត្រូវបាទនេះគឺ101ខ្ញុំមាន2គ្រឿងបាទ promotion ជូនអញ្ចឹងអសន្តោស101បងដាក់01 195បាទក្រុមការងារនឹងដឹងហើយឬក៏01 iPhone 7 Plus បាទក៏ខ្ញុំដឹងដែរ 32G ហើយនៅស្អាតតែម្ដងទាំងសំបកទាំងអេក្រង់តនេជូនបងប្អូនថាល្អស្រីនលក់ជូនបាទទាំងថ្មទាំងកាមេរ៉ាទី1ទី2និង scan ដៃ scan មុខអីដើរទាំងអស់បាទ scan យ៉ាងដៃយើងនិយាយចេះគឺដើរ195 7 Plus 32 195ណា Poroscope ក្នុងស្រីនតែម្ដងបាទ195បាទបងប្អូនណាត្រូវការដាក់ហើយបាទអញ្ចឹងមានតែ2ឯងខ្ញុំៀបចំដើរដែរបាទ V40 ក៏មានបាទ104ហ្នឹងគឺ 32G បង135បាទដើរលេងអស់ហើយបាទអរគុណច្រើនបាទមាន YouTube ក៏មានដែរបាទ200 view អរគុណច្រើនគឺមក42.20 $ទេបាទ King E អរគុណលោកតំមេបាទអរគុណបងរៈបាទជួយ share ឲ្យបង55ផងបាទទៅវគ្គបន្តបាទអញ្ចឹងខ្ញុំចូលលេខរៀងទី105 6 106បាទសន្តោសបាទ106នេះជួសិតមិនមានគេយកមួយបាទអរគុណច្រើនបងបងទាំងអស់បាទពីមុនខ្ញុំលក់ជូនបាទ$40បាទថ្ងៃនេះបាទប្រភេទ model នេះខ្ញុំបញ្ជាក់ជូនបងបាទនេះគឺស្អាតបាទទៅសំណុំទៅចក់នៅ grade A បាទហើយអានេះពណ៌នេះគឺនៅ grade A ទាំងទូទាំងបាទនៅល្អទាំងអស់តែម្ដងហើយ RAM 32 $40ឥឡូវខ្ញុំចោះជូនណាបាទហើយប្រភេទ model នេះបាទគឺខុសគេដោយសារវា Q6 Plus 45បាទហើយអានេះក៏ស្អាតដែរអញ្ចឹងមានស្អាត4គ្រឿងហើយនឹង Q6 Plus 1គ្រឿងសម្រាប់បងប្អូនដែលត្រូវការតម្លៃគឺមានតម្លៃល្អជូនបាទអញ្ចឹងពីមុនខ្ញុំលក់បាទ40ឥឡូវខ្ញុំចុះបានតែ2$ទេបាទហាងមិនបន្តិចមិនជាមានចំណាញ់ទេអញ្ចឹងដាក់ឲ្យបងប្អូនយកតែមកប្រើទេចែកគ្នាប្រើទៅ38RAM 332 scan មុខបានលេខរៀងទី106បាទខ្ញុំហៅជូន38D បាទ38អឺ34នឹងយកមកគ្រឿងមកគេបកចូលផេកបាទវ៉ែនខ្លាំងរយៈគេបោកគេបកចូលផេកបកដំណើរ Mini 2អត់ហើយទេបងមាន Mini 4 16G 185បាទនឹង Samsung គឺបកកូរ៉េទេបង195សម្រាប់ Plus បឹងសបែកតលេខ1បាទ38$បងប្រុសណាសូម inbox ចូលផេកតឹមត្រូវមកកុំឲ្យមានបញ្ហាបាទខ្ញុំចង់ឲ្យបងល្អទេបាទបងត្រឡប់ដាក់នៅក្នុងហ្នឹងប្រយ័ត្នជូនខើខោវាបោកបងបានហ្នឹងណាល្បិចវាគួរមែនទេសម្រាប់បងពេលខ្លះដាក់អញមិនជឿវាមកវាប៉ុន្តែវានឹងឃើញបាទគ្រាន់តែអ្នកនៅអូសៃនឹងចិត្តហ្នឹងឯណា38យើគេបោកបានណាបាទដឹងគេនិយាយថាម៉េចបងមិនបាយប្របាមួយថ្ងៃទេខ្ញុំហ្វ្រីដឹកឲ្យមួយថ្ងៃវាលុយមកហើយកាត់សេវាខាងខ្ញុំទៅខ្ញុំជឿញ៉ៃញ៉ៃឲ្យណាមួយខ្ញុំអត់មានអ្នកដឹកទេខ្ញុំព្រមតោតទៅអញ្ចឹងតោតទៅគេលើខ្ញុំឯងបើឲ្យវាខ្ញុំមកខ្ញុំដាក់ទៅឲ្យ
ណែគេនិយាយអញ្ចឹងយើងគិតមក3ឈៀងមានណាមានអាណាបោដាក់ទៅបាត់ប្រឡាប់ទូរស័ព្ទប្រឡាប់លេខបាត់អញ្ចឹងមិនថាលេខគ្រោះថ្នាក់មែនតើត្រូវការទិញឬការដាក់អីសូមដាក់នៅខាងក្រៅអបសាមកបាទទោះបីជាដឹកឲ្យនឹងក៏មានគេប្រើវិធីបោកដែរបាទគាត់ថានឹងពេញទៅបោកម្បានក៏បោកបានទាំងអស់គ្រប់ពេលវេលាតែម្ដងគ្រប់ពេលវេលាគ្រប់ទីកន្លែងបងដាក់ប្រអប់សារគឺមិនមានបញ្ហាទាំងអស់ហើយវេលុយនឹងក៏ព្រលើទៀតវេលុយឲ្យគេឲ្យប្រាប់លេខកូដគេមិនព្រមដាក់ប្រអប់សារទេហើយនៅអូសៃអូសៃស៊ីទីម៉ល7គ្នាគេបោកបានពោះចិត្ត38ដុល្លារខ្ញុំថាអញ្ចឹងគាត់ខឹងហើយក៏ពុំមើលហើយញ៉ាថាអញទៅបោកអឺអញថាបាទសុំទោសមិនជ្រុលមក38ដុល្លារបងអត់មានអចេតនាទេបងបាទចេតនាបាទអញ្ចឹងឆ្លៃបងបាទ106បាទ106ជួយមួយមក38ដុល្លារអីបងចូលទេបាទ SLA អត់មានទេ Adam Flying បាទមានមួយគ្រឿងលក់ឲ្យតែ400ដុល្លារទេ Adam Flying ត្រូវការ400បាទសូមមើលផងបាទអរគុណចាស់បងជួយ share ទីមក45មកហើយនឹងសម្រាប់លើ128 200ជើងដុល្លារវីសាសេជួយអីបកចូលពេកដាក់លេខទូរស័ព្ទបាទឌីណាផ្លេវែងបាទអ្នកខែដូចគ្នាជួយ share បានក្រាមហើយនឹងសាវុតរាវីបាទជួយជឿទូរស័ព្ទខ្ញុំលេខដាក់ទីអីគីមអ៊ីគីមអ៊ុយនឹងគីមអ៊ីនឹងមកបងវិរៈយកសម្រាប់លើ32បាទលោកឲ្យបងត្រូវដាក់លេខទូរស័ព្ទត្រឹមត្រូវបងក្នុងប្រអប់សារសូមផានយុទ្ធបាទបងផានយុទ្ធអរគុណជួយសែបងផងបាទអេអមបាយជីមានបងបីប្រពន្ធនៅដុល្លារបាទឥឡូវចូល107បាទ107នេះគឺមួយប្រភេទគេហៅថា P10 line ដែលមាន RAM 3និង 32G ក៏ប៉ុន្តែ model នេះគឺពណ៌ខ្មៅស្អាតតែម្ដងហើយថ្ងៃនេះខ្ញុំលក់ជូន62ខ្ញុំមិនចោះតម្លៃសល់តែ60ដុល្លារទេបងប្អូនទិញ model នេះល្អដោយសារខ្ញុំមូលហេតុអីខ្ញុំបញ្ជាក់ជូនថាម៉ូដែលនេះគឺថ្មកាន់ហើយស្កេនកាយៅដៃ RAM 3ម៉ូដែលនេះគឺកាមេរ៉ាខាងក្រោយច្បាស់មែនតើបងប្អូនត្រូវការ Huawei ដែលមានបាទគេហៅថាទំហំប្រើដល់តែ32 RAM 3បាទកាលេមើលអានេះក៏បានដែរបងប្អូនណាបាទនេះខ្ញុំឲ្យមើលបាទខ្ញុំឲ្យថៃបងប្អូនច្បាស់ទៅបាត់ឲ្យមិនបោទេបាទបងដឹងតំបងតបាយនេះបងគេដឹកឲ្យបងមកណាបាទនេះគេដឹកឲ្យត្រង់ទៅមិនមែនអ្នកបោកទេបងគេដឹកឲ្យបងត្រង់ទៅគេដឹកយកស្អាតហើយពណ៌ខ្មៅបាទ210មានគ្រឿងមួយសែតធានាជូនដល់តែមួយខែបងបឹងតបាយមើលទៅត្រូវអត់អីទេបងណាបាទអរគុណចាស់បងកុំបារម្ភណាកុំបារម្ភឲ្យសោះបាទអ្នកបោកមិនបោកបងប្អូនតេមកសួរបញ្ជាក់បន្តិចធ្វើដូចគាត់គឺត្រូវមែនទេបាទអញ្ចឹងខ្ញុំលូឲ្យបាទខ្ញុំឲ្យមើលកាមេរ៉ាកំពូល smartphone នេះសិនបាទបងវឹបបើកវឹបបាទបើកវឹបចឹងមកខ្ញុំចូលមើលបាទចូលមើលមើលកាមេរ៉ាវាមិនណាបងប្អូនណាឃើញទេបាទយ៉ាក្រុមឆែបបងប្អូនមកចូលវឹបយ៉ាក្រុមឆែបអីអត់ចេះប្រើ Huawei វិញបាទនេះកាមេរ៉ាបងប្អូនណាខ្ញុំសេរីសិនបាទអូយមុខនេះចាប់ម៉េះមុខបាទនេះយកកន្លែងណាកន្លែងណាអសកាដេបាទល្អមែនតើបងប្អូនអើយបាទចូលមកញាក់សាច់មកបាទតាន់សេរី Full HD បាទសេរី Full បាទនេះបងប្អូនបាទមើលបាទមើលហើយកាមេរ៉ាចុយមកឲ្យ60រៀលទៅទិញណាបងម៉ាញ់តែតិចបងទិញនៅឯណាម៉ាញ់តែតិចអត់តាន់សេរី Full HD ណាខ្ញុំបើខ្ញុំសេរី Full HD បងប្អូនមើលចុយមកមើលបាទ60រៀលបងប្អូន Smartphone នេះបើបងប្អូនយកទៅប្រើខុសខ្ញុំឲ្យ100ដុល្លារថែមបាទយកទៅប្រើទៅមិនពេញចិត្តជូន100ដុល្លារបន្ថែមបាទពីព្រោះខាតពេលបងប្អូនខ្ញុំឲ្យ100ដុល្លារបន្ថែម
model នេះខ្ញុំធានាបាទធានាមកធានាថា 100% បាទបើទិញបានសឹងថាបាទឲ្យជីមួយឆ្នាំបាទបាទនេះថាមិនមែននិយាយអួតទេបងបាទនេះគឺប្រភេទបងប្អូនមើលបាទនេះគឺ 32G បាទនេះគឺ 32G បាទសម្រាប់បាទ memory គឺបាទ 3G បងប្អូនបាទមើលបាទនេះគឺ memory វាបាទ storage clear នេះបងប្អូនមើលបាទនេះគឺកម្មវិធីវាល្អមែនតើហើយបច្ចេកវិទ្យានេះបាទកាមេរ៉ាគឺច្បាស់ដល់តែប្រមាណ10 megapixel នោះហើយសម្រាប់ការប្រើប្រាស់នេះ RAM បងប្អូនចូលមើល RAM នេះគឺ 3G ត្រឹមទៅបាទ 2G.73 បាទគឺ 3G ហើយអញ្ចឹងបងប្អូនយកទៅប្រើគឺមិនខុសទេខ្ញុំធានាជូន60 RAM គឺបងប្អូនរកទិញអត់បានទេណាប្រយ័ត្នគេជេរបាទប្រយ័ត្នគេជេរទិញកន្លែងណាថោកមែនអាគេមកជេរឯងនេះអ្នកលក់អញ្ចឹងពេលខ្លះបងប្អូនទិញសង្ងំទិញទៅមិនបាច់ទៅហាខាងណាលក់ខាងណាលៃទេបងប្អូនដឹងតែប្រើទៅបានទេបាទនេះបងប្អូនអាចជឿទេបាទនៅ pixel វាបានតែខ្ញុំមិនសូវជាចេះមើលទេបាទមើលតែប៉ុណ្្នេះទៅបាទដឹងហើយតម្លៃប្រមាណបងប្អូនមើលបាទនេះឃើញទេស្កើឃើញស្កើអត់ណែស្កើឃើញអត់ហើយមុខអ่ะមិនមែនមុខបានប៉ុណ្ណឹងមុខជាប់ទេមុខមុនខ្មោតពេញហ្នឹងចុយមកដាក់មកណែឃើញអត់បាទដាក់មកណែឌឺបាទហើយវាមានឲ្យយើងថតយកណុកមកមិនណុកមកទៀតឃើញទេហើយបងប្អូនមើលកាមេរ៉ាខាងក្រោយវិញណាខ្ញុំឲ្យមើលកាមេរ៉ាខាងក្រោយបាទខ្ញុំមិនមែនចេះតែអួតអួតទេមើលបានដែរបងប្អូនបាទនេះបងប្អូនមើលបាទមើលណាស្អាតទេបាទប៉ណ្ណឹងល្អអត់បងប្អូនមើលទៅ60រៀលទេហើយតកឹកអីច្រើនហើយ RAM 3G32 ណាហើយបងប្អូនរំលង model ហ្នឹងរហូតរំលងរហូតខ្ញុំមិនឲ្យរំលងទេយកទៅអត់ខុសទេ60ដុល្លារអ្នកដែលដឹង model នេះគឺតិចមែនតើខ្ញុំលក់តែ62នេះខ្ញុំមិនទាន់ប្រម៉ូតឥឡូវខ្ញុំប្រម៉ូតឲ្យវាអស់60ដុល្លារទេបងប្អូនទិញមិនបានទេខ្ញុំនិយាយត្រង់បាទហើយសម្រាប់ scan ច្រើនដៃយ៉ាងឹតស្លប់ទៅបាទសំទុះបាទ60ដុល្លារនេះមើលបាទមើលឃើញទេបងប្អូនឃើញស្អាតអត់បាទ60ដុល្លារទេបាទអស់បារម្ភហើយមើលឃើញអត់បាទនេះ60ដុល្លារខ្ញុំមិនទាន់សេរី full screen មិនទាន់សេរី full HD ធំហើយទេខ្ញុំត្រៃ knock មកធម្មតា default ពីរូមចាក់ហ្នឹងអញ្ចឹង60ដុល្លារមិនថ្លៃទេ RAM 32សម្រាប់ពូវិញហើយមិនក៏ប៉ិតទេណាថ្មីថ្មីតែម្ដងបងបាទអត់មានស្ទើតួស្ទើអីទេគឺទទួលយកបាន 100% អញ្ចឹងបញ្ជាក់ជូនសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការ model នេះគឺលេខរៀង 107 តែ60ដុល្លារទេ60ដុល្លារ60ដុល្លារបាទខ្ញុំចាំបាទរៀបលើ32បាទទីតាំងនៅបាទរង្វង់មូលគួរស្អាតអូខេបាទ X7 135ចង់អស់ហើយមានគ្រឿងសេតលឿនឡើងយកអស់ពីរហើយបាទពឹងសុខភិរមបាទណាងលីណាអរគុណច្រើនហើយនឹងសម្បត្តិស៊ីន seller property បាទបានថាបងសម្បត្តិក៏លក់ចង់ណាក់រកបាទពឹងចានហើយបងសុខផនបាទអរគុណមកចាស់បងលយសាយបាទសូមរៀបជួយស្អាតផងហើយនឹងវិសាសេងបាទជួយស្អាតបានច្រើនទីណាប្រៃវេនេះដាក់ឲ្យបាន5តក់ព្រមបាទបងចាំសុខ iPhone 6អត់មានទេបងសិចលើមានតែ64 120បាទសេរីប្រូមានអីបាទ iPhone 8ផ្លឹងមានកាសមានឆ្នាំងមានគៀមមានច្រង208យកតែទូរស័ព្ទ206ទេមានតម្លៃ206ទេតើ8ផ្លឹងតានេះអេក្រង់ Samsung ស្រីសម្បកម៉ាស៊ីនមកចប់តែដល់ Master ទូទៅតិចទេហើយបងរីដូបាទបងដាក់លេខទូរស័ព្ទចូលឆ្នាំមែនតើបងមកវាដាក់លេខចូលប្រអប់ផ្សារបាទគ្មានអ្នកណាដណ្ដើមរបានបងទេបងពីព្រោះ
ចង់បាន4ដើមខ្ញុំលក់ដែរខ្ញុំចែកទៅម្ដងម្ដងឲ្យបងប្អូននៅភ្នំពេញទៅប្រើទេបាទ107 60ដុល្លារខ្ញុំចែកបងប្អូនយើងមកអ្នកអត់អត់ប្រើទេបងណាបាទយើងមិនមែនមើងងាយឲ្យបានប៉ុណ្ណឹងទេតែយើងចង់ឲ្យថាតម្លៃប៉ុណ្ណឹងគឺយើងអាចទទួលយកបាននៅផលិតផលហ្នឹងនឹងគុណភាពលក់តែ60ដុល្លារ107បាទអញ្ចឹងខ្ញុំមកចាប់ដើមទៅ108 108ដែលបងប្អូនត្រូវការថ្ងៃនេះបាទគឺតម្លៃនឹងជាពិសេសតែបងប្អូនអាចទទួលបាននៅ promotion ខ្លាំងដោយសារខាងមួយបន្តិចគឺមានបាទ promotion បន្ថែមជូនបងប្អូនដែលបានជួយជឿនិងជួយស្អាតបាទខ្ញុំអត់បានឃើញបាទយកមួយដាក់ចូលប្រអប់307ទួកម្ដងរត់107ទួកម្ដងបាទអញ្ចឹងខ្ញុំសូមបាទដាក់នៅ108បាទខ្ញុំបញ្ជាក់ជូននៅ108នេះបន្តិច108នេះគឺប្រភេទ A7 2016ដែលមាន RAM 32ដោយសារម៉ូដែលនេះគឺបំពាក់នៅខ្នងកញ្ចក់បាទហើយតួវាគឺសំណុំស៊ីនហើយបំពេកកញ្ចក់វាខាងមុខគឺកញ្ចក់ស្អាតម៉ូដែលនេះបញ្ហាតែពីរទេគឺបញ្ហាប៉ោងខ្នងនិងបញ្ហាអេក្រង់សម្រាប់បងប្អូនដែលប្រើគឺមិនងាយមានការខូចខាតអីទេសម្រាប់សេវាគឺដឹងតែ 4G LTE សម្រាប់បងប្អូនដែលត្រូវការប្រើបាទប្រយ័ត្នកុំឲ្យតែបែកអេក្រង់ទៅបានហើយថ្មវាតែ5ដុល្លារទេសម្រាប់ជាងដូរក៏យក3យល់ទេអញ្ចឹងអស់8យល់ទេប្រើមួយជីវិតកុំឲ្យតែបែកអេក្រង់ណាតម្លៃហ្នឹងគឺនៅដដែលអញ្ចឹងខ្ញុំលក់ជូនតែ70ដុល្លារទេ108 RAM 316G A7 16មាន3ពណ៌មានខ្មៅមានសមានដូស្គូដាក់ចូលប្រអប់សារឲ្យលឿនបាទខ្ញុំចាំ107បាទហើយបងសម្រាប់135យកមួយនៅខាងព្រៃប្រាបាទបងព្រៃប្រាជួយដាក់លេខចង់អស់ឲ្យបងទៅសល់តែមួយទៀតទេហើយបងសម្រាប់បាទលេខទៀងទី104នេះខ្ញុំបញ្ជាក់ជូននៅសល់តែមួយទៀតទេអញ្ចឹងបងត្រូវការដាក់លេខឲ្យសល់តែមួយទៀតទេបាទអញ្ចឹង108បាទ108នេះខ្ញុំមកសូមដាក់តែ70លីទេណា108បាទ70ដុល្លារចាំមកដល់ចាំ108បានជួយដាក់លេខឲ្យបាទ70ដុល្លារ A8 A716បាទនេះគឺ70ដុល្លារទេបងត្រូវការដាក់លេខឲ្យវាមានច្រើនទេបាទហើយជាគេដាក់លេខនេះទៀតខ្ញុំមើលមកបាទអញ្ចឹងចូល109បាទ109នេះបើបងត្រូវការបាទកុំភ្លេចជួយតំងបងផងណាក៏មិនមានច្រើនទេណាបងមិនដែលមានការជួយច្រើនណាពីសំណាក់បងប្អូនណាសិចអាមេរិក60រៀលទីសេចក្ដីមកអញ្ចឹងខ្ញុំសូមដាក់នៅ109បាទដោយសារការគ្រប់គ្រងច្រើនពីតកោជេដោយសារតកោជេគឺថ្មកាន់ហើយមានការជឿជាក់ជាពិសេសគឺបាទរបៀបចាស់ចាស់ទុំគឺអ្នកសុភាពរៀបសារអ្នកក្រន់តែទុកប្រើខចិញ្ចោធម្មតាគឺគាត់យកទៅប្រើចាស់បាទគឺម៉ូដែលនេះមានតែខ្មៅហើយនឹងពណ៌ក្រូទេខ្ញុំសូមលក់75ដោយសារម៉ូដែលនេះខ្ញុំចោះអត់បានទេដោយសារ J717នេះថ្មវាកាន់អាមិញគឺA716បាទអញ្ចឹងខុសគ្នាមួយឆ្នាំនឹង16ចូល17អញ្ចឹងបងប្អូនដែលត្រូវការម៉ូដែលដែលស៊ីខ្ពស់ជាងនឹងបន្តិចខុសតែ5ដុល្លារអាចយកតកោជេនេះបានដោយសារតកោជេនេះវាមិនជាខ្លាំងអីប្រមាណទេខុសប៉ុន្តែ RAM 332ដូចគ្នាបាទលូអូសំទោសអានេះ RAM 332អាមួយទៀតមិនគឺ RAM 316ទេអញ្ចឹងខុសគ្នា5ដុល្លារអាចរើសយកម៉ូដែលនេះបានហើយម៉ូដែលនេះក៏ថ្មកាន់ជាងស្រីមិនដែរម៉ូដែលនេះគឺប្រយ័ត្នលើអេក្រង់ម៉ាស៊ីនមិនមានការខូចខាតអីទេបាទអាចខូចគូសាក់ដោយសារគូសាក់ប្រភេទម៉ូដែលនេះគឺបងប្អូនប្រើប្រយ័ត្នតិចតែដោតចុះដោតឡើងដោតអ៊ីនខ្លះគឺវាមានការខូចហើយអញ្ចឹងគូសាក់វាអស់តែ5 រៀលទៅ7ដុល្លារទេលោកបងប្អូនខូចហើយបើអត់ខូចអេក្រង់គឺប្រើបានទាំងអស់
អញ្ចឹងម៉ូដែលនេះគឺល្អមែនតើលក់តែ75ទេអាចដឹកយកបានបាទស្ពាក់ថាខ្ញុំប្រាប់ហើយបាទនេះថាខូចអេក្រង់ហើយនឹងគូសសាកបើបងប្អូនប្រើប្រយ័ត្នកុំឲ្យធ្លាក់អេក្រង់ឲ្យសោះបើបាយអេក្រង់វាថ្លៃហើយម៉ាស៊ីនវាថោកទេ10ដុល្លារទេ10ដុល្លារទេថ្លៃតែអេក្រង់ទេណាម៉ូដែលនេះបាទចឹង1975បងប្អូនត្រូវការបាទ A7 2000បាទ A7 2010អឺ A7 2010អឺ A7 2016បាទអញ្ចឹងខ្ញុំចូលប្រម៉ូសិនលេខរៀងទី102បាទ102នេះខ្ញុំមានពីរគ្រឿងជូនទៀតហើយមិនគេយកអស់ហើយ iPhone បាទ6 Plus 7 Plus 32G ឥឡូវ02នេះខ្ញុំលក់ឲ្យ195ដូចគ្នាដែលជាផលិតផលបាទសំណុំស្រីម Grade A តែម្ដងហើយលក់ជូនតែ195ដុល្លារទេពណ៌ Rose Gold iPhone 7 Plus 32G មានឆ្នាំងមានកាសក៏សំទោសមានតែទូរស័ព្ទទេមានឆ្នាំងមានកាសមានស្ទីមមានស្រោមគឺបង10ដុល្លារបន្ថែមបាទអញ្ចឹងតម្លៃនេះល្អមែនតើបងទៅខាងនោះអើបងមកជប់បាទអញ្ចឹងលក់ឲ្យបងល្អមែនតើត្រូវការបាទលក់ឲ្យតែ175ដុល្លារទេ iPhone 7 Plus 32 102ស្អាតតែម្ដងបងប្អូនត្រូវការ complete បាទនឹងបងប្អូនតែចង់បានតម្លៃមានធានាមានឆ្នាំងមានកាសមានស្រោមមានស្ទីមតែ210ដុល្លារទេបាទដោយបងប្រុសមិញគាត់នៅបង់ត្បាយដឹកជូនឲ្យដល់កន្លែងតែគាត់ខ្លាចគេបោកតែគាត់ខលមកសួរជាអញ្ចឹងតម្លៃល្អ102លក់ឲ្យតែ195បាក់មួយឆ្នាំបាទទៅតទៀតតាមប្រភេទ106យក138ដុល្លារអស់ខ្លួនឆ្នាំបងប្រុសជួយ share ផងបាទសម្បត្តិយក iPhone 7បាទនៅខាងក្រៃក្រាបាទអរគុណបាទបានដាក់លេខទូរស័ព្ទអឺលោកចាន់ដាក់ក្រុម Steven Z បាទសួស្ដីបងប្រុសមានប្រព័ន្ធល្អមិនចេះខ្លាក់មិនចេះខែបាទ NKFSC អរគុណច្រើនមកសុខពីរមអរគុណបាទបងតាមមកចាស់ជួយសៀកផងណាលីណាអរគុណជួយសៀកបាទសម្រាប់128គូសេត245ដុល្លារបងហើយនៅប្រភេទ A9 អត់មានទេបងមានតែ A50S តែ A50S បងប្អូនត្រូវការតទៅស្អែកបាទ220និង230ប្រអប់ទៅនេះមួយឆ្នាំបាទ A380 ដុល្លារ107គេយកមួយតម្លៃអឺបាទតម្លៃ70ដុល្លារទៀត107បងស្អីគេបាទបងតារាអរគុណបាទម៉ូចាស់ទេក្រុមតារានេះបាទហើយនឹងទៅបែបឡើង120 128G ខ្មៅបាទមានឆាក់តាមកាន់លោកមិនសែជួយ245បងហើយនឹងស្ដីបងក៏បាទជួយស្ដីទាំងអស់គ្នាជួយស្ញាហើយលេខទូរស័ព្ទទីតាំងលេខពេលលុយមានតែមួយខ្សែដាក់លុយចូលកុំហើយលេខកូនតែគេហើយបងប្អូនប្រញាប់ទៅវេលុយឲ្យហើយដោយសារបានល្ងាចបន្តិចអាគេមកយកអស់ហើយអញ្ចឹងបានមានកំណត់ហើយ stock ក៏មានបាទចំនួនដែរបងប្អូនរួមមកបន្តិចណាខ្ញុំថារួមមកបន្តិចជួយដល់បាក់ខលជឿសម្រាប់ជឿប្រញាប់បន្តិចទៅបាទដើម្បីឲ្យស្គាល់សុខភាពកាយកុំឲ្យគេយកអស់បាទអញ្ចឹងទៅ110បាទ110នេះពីមុនបាទខ្ញុំបានដាក់លក់ជូន85ដុល្លារដោយសារ A6 2018នេះវាថ្លៃមូលហេតុឯបានថ្លៃប៉ុន្តែនេះគឺ RAM 2G ប្រពាក់ដោយតួដែកហើយឆ្នាំ18ឯណោះហើយសម្រាប់ប៉ុន្តែនេះគឺមានស្កេនក្រោយដែកនៅខាងក្រោយនិងកាមេរ៉ាវាច្បាស់អញ្ចឹងបងប្អូនដែលត្រូវការបាទប្រភេទ A618 នេះខ្ញុំបាទមកលក់ជូនតែបាទ80ដុល្លារទេអញ្ចឹង A6 2018លក់ឲ្យតែ80ដុល្លារអាចជឿលើយកបាន80ដុល្លារទេមានឆ្នាំងមានកាសមានស្រោមមាន screen ជូនអាសំទោសមានតែទូរស័ព្ទទេបាទចំណងឆ្នាំស័កសូមស្គីនឹង85បាទអញ្ចឹងខ្ញុំលក់ជូនតែ80ទេខ្ញុំចោះជូន5រៀលបាទ A6 2018លេខរៀង110បងប្អូនត្រូវការបាទដាក់ហើយ
បាទហើយនឹងសិត64ក៏មានទីតាំងស៊ីជីមអបាទជីសិតមានលក់ជូនឲ្យបងតែបាទ60និង70ដុល្លារទេអរគុណចាំមែនតើដល់10ដល់10បាទតម្លៃវាលក់ឲ្យតែបាទ80ដុល្លារទេ32ជីបងអាម៉ូដែលហ្នឹងគឺប្រែពីមែនប៉ុន្តែវាបាន32គួសមល្អប្រើហើយក៏បាទមិនសិនវាខ្លាំងទៅតាមណាស់សម្រាប់ត្រូវការABS មានមក ABS មានអរគុណបាទនេះគឺ80ដុល្លារបាន110បាទលក់ឲ្យធូរថ្លៃមែនតើ110ដុល្លារទេបាទហើយនឹងលេខទី111បាទប្រភេទ111នេះគឺខ្ញុំមានបាទ2គ្រឿងតែលក់មិនចេញសោះតែម្ដងលក់48អត់មានអ្នកទិញទេឥឡូវខ្ញុំលក់តែ45ទេបាទពេល9 line rank 2និង 16G scan កញ្ចៅដៃបាទ scan កញ្ចៅដៃតាមទៅនៅខាងនេះហើយពេល9 line នេះมันមានច្រើនទេ45ដុល្លារបងប្អូនត្រូវការបាទដាក់លេខលីលីជួយ share ផង send it បាទជួយ share ផងហើយមានប្រព័ន្ធល្អមិនចេះខែបាទជួយ share ឲ្យច្រើនច្រើនមកបាទអរគុណច្រើនបងX300 មាន X300 ក៏មាន X400 ក៏មាន XMX បាទ586 ដុល្លារមានគ្រឿងម៉ាសេត A50F មីប្រអប់ RAM 628 230ទៅនេះមួយឆ្នាំបាទនឹងប្រភេទ Q7 50ដុល្លារបាទនឹង G7 160ដុល្លារអាចយក Q7 ក៏បានធ្វើខ្លៃដល់810 220បាទអញ្ចឹងពេល9 line លេខទី111ខ្ញុំដាក់ជូនតែ45ទេបាទបងប្អូនត្រូវការគឺអាចលើសយកម្ដងនេះបានដោយសារមួយវិញរយៈនេះតម្លៃវាមិនដាក់ចុះហើយក៏មិនសូវមានអ្នកប្រើច្រើនក៏ប៉ុន្តែ45ទិញអត់បានទេបង45ដុល្លារពេល9 line 45បាទលេខទី112 512ខ្ញុំបងប្អូនតែដល់ថាគូដាក់ម្ដងណាដើម្បីបងប្អូនយកទៅប្រើទៅល្អហើយមានធានាជូនត្រឹមត្រូវបាទបាទ12ចាំតែបងប្រុសបងស្រីបាទអូខេដល់ទៅហើយបាទនេះគឺ112បង112ខ្ញុំមាន3គ្រឿងជូនបាទពីមុនខ្ញុំលក់បាទជូន40ឥឡូវខ្ញុំលក់ជូនតែ38ដុល្លារទេបាទពីព្រោះម៉ូដែលនេះអធិស្ស្រ័យมันអាចចុះបានទៀតទេបាទ X400បាទ X415 នេះគឺតកោ X បងប្អូនដឹងហើយតកោ X គឺជាប្រភេទបាទ smartphone ដែលមានតម្លៃយ៉ាងល្អថ្លៃហើយគឺជាប្រភេទដែលអាច scan កញ្ចៅដៃបានហើយកាមេរ៉ាវាក៏ច្បាស់ជាពិសេសគឺ memory វាបានដល់តែ 32G ហើយ RAM វាបានតែ 1G កន្លះទេបាទហើយឆ្នាំផលិតវាបងប្អូនអាចមើលបានគឺ2018ដើមខែអញ្ចឹង2018ល្មមប្រើបាទអញ្ចឹងខ្ញុំលក់112លក់ជូនតែបាទ38ដុល្លារ38បង38យកឡើងទៅក៏អត់ខុសដែរណាបាទបាទបងមាន iPad អំលេខបាទ G7 មានបាទនៅកញ្ចេះយក48មួយអូខេនៅកញ្ចេះយក38 model X38 លក់តែ45ទេបងលេខ11ហ្នឹងបាទ112លក់ឲ្យតែបាទ38ដុល្លារហើយមួយឡាយតែលើខមមិនហងលេខទូរស័ព្ទបាន38រីទេបងអូទូរឡាយទូរឡាយទៅទូរឡាយទៅបាទទូរឡាយទៅទូរឡាយទៅហើយប្រម៉ូសិនបងសិននារីនេះ38ដុល្លារត្រូវការដាក់លេខទូរស័ព្ទបាទអញ្ចឹងខ្ញុំទៅបន្តលេខលេនទី113បាទ113នេះសម្រាប់បងប្អូនដែលត្រូវការប
បើប្រភេទស្រីណាមួយខ្ញុំគិតបាទដាក់លេខទូរស័ព្ទនឹងទីតាំងហាងមួយតិចនឹងរៀបចំបាទប្រម៉ូសិនជូនមកជាពិសេសគឺមានការខែមជូនមកត្រឹមត្រូវមែនតើបាទគឺមានសំពត់ខាងខែមជូនបាទគឺមានប្រម៉ូសិនជូនមកបងត្រឹមត្រូវតែបងប្អូនត្រូវការអំបញ្ញបារម្ភទេណាបាទអំបញ្ញបារម្ភទេបាទ113នេះគឺប្រភេទបាទ A5 2016បាទដែលមានរាងស្អាតទូចហើយ slim សំណុំស៊ីមតែម្ដងហើយពណ៌ខ្មៅនេះមានតែ 2D RAM 2និង 16GB លក់តែ60ដុល្លារទេបាទពីមុនគឺ62ឥឡូវលក់60ដុល្លារបាទតើបែរទៅ64ទេមាន32ឯមាន64ទេ G set 60ដុល្លារអូនបាទ G set 60ដុល្លារ113បាទលក់ឲ្យតែ60ដុល្លារទេបាទ114បាទចឹង113ខ្ញុំលក់ជូនតែបាទ60ដុល្លារទេបាទ113ខ្ញុំលក់ជូនតែ60ដុល្លារទេបងប្រុសណាបាទចឹងចូល114បាទ114នេះបើបងប្អូនត្រូវការបាទជួយដាក់លេខទូរស័ព្ទឲ្យយើងវិញក្នុងស្ទឹកតែ114នេះគឺគេរកច្រើនហើយជាប្រភេទ smartphone ដែលមានបាទឆ្នាំផលិតដល់តែ2019 2020ហើយ model នេះខ្ញុំបាទលក់ដាច់មែនតើនៅលើប្រព័ន្ធ online យើងហ្នឹងគេហៅថាបាទការ control ខ្លាំងដោយសារវាល្អហើយប្រភេទ model នេះគឺបាទ C មែនតើ C មែនតើបងប្អូន C មែនតើមកចូលចូលបាទ C មែនតើអញ្ចឹងប្រភេទបងប្អូនដែលចង់បាន114បាទនេះបងបាទ114នេះគឺ65ដុល្លារទេដោយសារប្រភេទនេះវាមានស្កេនកាយដៃនៅខាងក្រោយកាមេរ៉ាគឺច្បាស់បាទម៉ូដែលនេះมันអាចចង់បានទៀតទេដោយសារវា2019ចូល2020ហើយហើយតម្លៃគឺល្អមែនចឹងតែ65ទេហើយ RAM 2និង 32GB ញ៉ៃបងវាបាទអញ្ចឹងសម្រាប់បងប្អូនត្រូវការគឺតម្លៃល្អណាកាត់តមកទេម៉ាបាទតានាជួនល្អតែម្ដងហើយមានការតានាជួនត្រឹមត្រូវបាទនេះខ្ញុំសូមដល់បងប្អូនជួយแชร์និងជួយចែកចំណែកបន្ថែមមានគូសាកកាមេរ៉ាគូដែរអូខេនេះ iPhone 8មែន8បាទលក់ឲ្យតែ65ទេញ៉ែញ៉ែបាទអញ្ចឹង114អរគុណចាស់បងប្អូនដែលបានជួយជំរុញជីវិតបាទ114ហើយចូល115បាទ115នេះគឺបាទ105យក1អរគុណ X308 បាទ shop អីណា shop នៅ City Mall នៅ8210មកមានទូរស័ព្ទណាដែលអាចថតវីដេអូក្នុងទីក្រុងដោយអត់ជាប់ Hello ក្រៅអត់ហើយបានតែសំឡេងក្នុងម៉ាស៊ីនដូចជា VFO របស់ប្រហែលខ្ញុំអត់ទាន់ដឹងទេបងអើយដោយសារខ្ញុំចាំជាឥឡូវមានចំណើបន្តិចខ្ញុំមានទៅចេះខាងនោះដែរមិនបានជាមួយនឹងជំនួយបងក្រោយបើសិនខ្ញុំរកតាមតែឡើងចាំបងនឹងឃើញបាទអញ្ចឹងខ្ញុំសូមទៅអរគុណបន្តទីបាន115 115នេះគឺ A បាទ7 2016 72ដុល្លារឥឡូវចោះជូនសល់តែ70ដុល្លារទេបងប្អូនកុំភ្លេចថាជួយ share មក A7 16ដែលឆ្លាញ់ពណ៌កាឈូកបាទអញ្ចឹង115នេះគឺបាទ70ដុល្លារហើយបន្តមកខ្ញុំនៅចូលបាទប្រភេទ LG G6 ហើយបាទ G6 ល្អមែនតើបងប្អូនអ្នកដែលទិញនេះបាទខ្ញុំលក់តែ60ដុល្លារទេដោយសារ G6 រយៈកាលនេះគឺមានការគ្រប់គ្រងខ្លាំងបាទដោយសារ G6 នេះគឺអាចលេងហ្គេមបានទាំងអស់ទាំងដល់មកដូចជាហ្គេមបាទ PUBG ហ្គេមរូលបាទ
mobile cái hai cái mobile cho mình chứ. Nhưng mà chỉ chơi lên là cái em phê nhân thế mình tay là những đăng tìm hiểu qua bên đây là mình chứ ba bọc hết xây một ba lắm cứ lên ba được nhiệt hay bọc ôn ai tôi sẵn nạ bạn nơi bọc hết đi bán nhóm cả hàng chú ba nhóm tờ lại anh bởi lưu tích để sang nhóm phẩm mô tờ lưu ở chi chi sách ba bọc chạy chú bọc ôn ná ba mô đen ní chai chanh dịp vi đồng lại học sắp tờ lá nâng học ràm chẳng cứ bọc hết mô đen ní cứ bọc hết ở chi chi sách đại miên ba cái hai tha đại miên bọc hết bạn nhóm mơ anh mơ bọc hết mô đen biết cứ chia bọn bà tê cổ lê bà xin muối bà bông phô mơ ná hai cầm lắng thơ mò viết còn miền ná bà anh ít mò nóng phía đôi viết bà bây con mê liềm vé hay thầm rạp chi sách ní cứ bọc cổ lê bà xin muối xin miên tại môi xong khăn bà phót bông phô mà ai mơ rè mà anh tô xin ná mơ rè mà đo tại buôn chi ở nó bà bà phê mô đen ní cứ rè buôn chi bà năng bà phê mô đè rè buôn chi hai vì miên memory viết bà kê hai đặt store đạch viết đó tay học số 4 chi ở nó bà học số 4 chi chẳng bóng phố chọn đạ bà riêng hụt hướng cho lắm xong tôi mà chọn đạ hướng đạ cho lắm chọn đạ hướng chọn đạ ai xa xem xe ấy bà với nhóm nhóm cho ta hướng đấy đạ ta hướng đấy bà cứ đo ta học số 4 chi ở nó bóng phố mà học số 4 chi chẳng bóng phố ai tôi sẽ nào bán bà đi cứ học số 4 chi bà đi cứ học số 4 chi chẳng ai đạ mà pinh mốm hay học sập học phẻ bóng phố cận mơ ba sầm lấp nè đại trăng ban bộ phim model này đại miên ca tình yêu chú do grab bí cứ chất sấp đờ la miên năng miên ca miên skin miên zone nè đại do tại tu sắp thò mà đã do tình nghĩa ta học sấp đờ la t ba sầm lấp nè từ thà bị ca nâng bong phố đại trăng ban grab a ba này cứ miên grab a ba grab a cứ lụa chun tài ba học sấp ram nâng miên thưởng miên tình nghĩa cứ chất sấp ram đờ la hay model này cứ bong phố mà chạy chân mà cứ năm mà bật lật vía cứ pi pon đập ram pi khai bay bà tôi bây giờ về riêng cha bản tách co bản tách cứ chia một phe smartphone đại kê cho chất pra về khang đại sa bóng phôn bà cái lấy mà mơ ca thọt ru của bảo viết bà ca thọt ru của bảo viết này kiểu nhiều quạt thọt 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 tại mơ bà bẩn li miền ấy bà cho bóng phôn ai mơ mơ bà phía miền là một phe bà cứ camera tí muối bà nâng camera tí pi hai cái nòng nâng cứ bóng phôn ai thọt bà chỉ lẹ cái nạ vai anh gọi lên của miền lẹ cả nạ ba tập hệ mà ní bóng phôn ai chơi lẹ cả nạ full HD ba phổ muốn mày chiến hay năng tập hệ ní sông chuyển này về bóng phôn mình tách ba miên full HD ba vì miên miên học sập frame mà ai thọt đã học sập frame mà thì tua sập tại học sập đó là thế bóng phôn giờ full HD học sập frame cứ chụp bát hay giờ bóng phôn ai miên sợi dây chỉ lẹ cả nạ green mà anh thay dương ai sợi dây vì miên plong mà ní bong phong khinh cả là về tụi như thế anh kềnh xong rồi bong phong cầm nót plong bà bắt toát đôi thả lấy nhom trăng cầm nót bà plong nơi lơ tụi đại nhom ní thì cầm nhom nót lơ à thân nơi nhom ní nhom ai thọt về dạng nghe đại mình bài bà của bạn hay xong rồi một đây ní có ai bong phong ai sẽ để một vía vì miền chan mà vì miền plong thử lý vì miền get suit bà vì miền bập hết cặp same nâng food sau mẹ thoát hay vì miền ai miền đọc bây giờ học panel của miền này sau đó bông phôn này trong mà thoát lại cả nạp panel mà bông phôn đăng ấy là lọc ở iPhone bà cứ dưng ai thoát mà anh mà đo tay bà bây giờ học sắp cái đấy là nó bà panel này có viên miền phạm bởi gió mỗi cư thẩm lạp bà bông phôn này tới ca bà bộ phê thoát đo học sắp được cái đấy khả nếp bông phôn hay bông phôn mình chưa thắng viên đài là học sắp viên là thoát mà anh bằng năng này bông phôn mơ khả nhé
បាទ60ដុល្លារទេអាចថតបានដល់តែ360កាឡេដែលប្រភេទ smartphone មួយចំនួនគឺมันមានតួនាទីដល់ហ្នឹងទេអញ្ចឹងខ្ញុំនិយាយនេះគ្រាន់តែយូរបន្តិចហើយអត់បានឆ្លើយ comment ទេក៏បានថាអញសួរអត់ឆ្លើយសួរអីបើកំពុងប្រាប់បងប្អូនណាមានពេលណាឆ្លើយមួយបាទបងបងអញ្ចឹងបងប្អូនយក mode នេះខាងនេះវិញមកអាចជ្រើសរើស option ផ្សេងសម្រាប់ពេលយប់មកសម្រាប់កាត់ពន្លឺសម្រាប់ option ផ្សេងផ្សេងអាមានច្រើនមែនតើហើយសម្រាប់បងប្អូនដែលចូលចិត្តបាទ YouTube Live គឺបងប្អូនអាចយក option នេះបានគឺសម្រាប់ចូល YouTube ផងអាច Live បានទៀតដូចតែចង់ Live រឿងអីមួយឬក៏ចង់ Live ពីការនិយាយអីអានឹងមាន option នឹងទៀតបាទអញ្ចឹងល្អមែនតើសម្រាប់ smartphone ដែលមានតម្លៃតែប៉ុណ្ណឹងបាទ60ដុល្លារហើយបងប្អូនចង់អានេះខ្ញុំនិយាយតែកាមេរ៉ាទេបងប្អូនអាចចូលកាមេរ៉ាខាងមុខតែកាមេរ៉ាខាងមុខនេះគឺអាយោជូតសិនបាទកាមេរ៉ាខាងមុខទូ3វាអញ្ចឹងមែនតែវាមាន2កាមេរ៉ាបាទកាមេរ៉ាប្រភេទទី1និងកាមេរ៉ាប្រភេទទី2បាទបានន័យថាបងប្អូនអាចថតជាលក្ខណៈច្រើននិងលក្ខណៈជិតហើយបងអាចជ្រើសយកគេហៅថាប្រភេទកាមេរ៉ាយើងគឺបាទ19 16គឺហ្វូតែម្ដងហើយនឹងប្រភេទ model នេះក៏យើងអាចថតដែរបាទវាមានជាទូទៅគេយក19 20គុណនឹង18បាទថ្ងៃនេះខ្ញុំនិយាយយើងច្រើនទេអធិស្ឋានណាមិនហើយអញចេះហើយអញមិនបាច់និយាយមែននេះខ្ញុំប្រាប់ទៅបងបងណាដែលក៏អត់ដឹងទេបាទអញ្ចឹងនេះបងប្អូនអាចមើលបានបាទលក្ខណៈនេះយើងអាចចូលកន្លែងនេះមកគឺយើងអាចថតលក្ខណៈវែងបាទអាចថតវែងបានហើយមួយទៀតសម្រាប់បាទបងប្អូនអាចថតលក្ខណៈចាប់ដៃទៀតក៏បានដែរបាទចាប់ទៀតមកបាទណែឃើញទេបាទឥឡូវសានទៀតណាខ្ញុំឲ្យមើលណាឧទាហរណ៍ថាយើងថតអញ្ចឹងអាយើងដៃយើងចុចដល់ទេយល់អត់បាទឥឡូវខ្ញុំដាក់ឲ្យឆ្ងាយទេបាទខ្ញុំថតជាមួយមិត្តភក្តិខ្ញុំអញ្ចឹងខ្ញុំដាក់ហេខ្ញុំយកខាងយកដៃអញ្ចឹងមកក្តាប់ទៅវិញប្រឡេបាទឃើញទេបាទអញ្ចឹងបងប្អូនត្រូវដឹងពីអត្ថប្រយោជន៍របស់ smartphone មួយនេះមួយបាទបងប្អូនអាចភាសានិយាយភាសាក៏បានដែរ shoot the photoshoot the photo អង់គ្លេស shoot អង់គ្លេសសោយអត់លឿនបាទអញ្ចឹងយើងប្រើដៃទៅបើយើងអត់ចេះបាទយើងប្រើដៃទៅបងប្អូនបាទបើយើងអត់ចេះអញ្ចឹងយើងអាចនិយាយបានហើយក្នុង option មួយមួយយើងអាចថតបាន4ណែឃើញអត់4ប៉ុស្តិ៍បាទ1បាទអញ្ចឹងក្នុងពេលហ្នឹងបងប្អូន selfie មកឆ្លាញ់ 64G ហើយគិតមិនយល់មិនអាចទិញទេបាទគិតមិនយល់ទុកឲ្យឆ្ងល់ហើយបើលែងឆ្ងល់មិនអាចទិញទេ65ដុល្លារជាពិសេស model នេះគឺមានប្រភេទសាក wireless charge និងប្រភេទសាកថ្ម Type C ដែលមានឧបលើឮខ្លាំងហើយមាន IPS 68ដែលជាគេហៅថាអាចក្រោះការពារទឹកបាទខ្ញុំសូមបញ្ជាក់ជូនថាមានធ្លាប់មានភ្ញៀវមកដល់ទូថាអេអញទិញទូរស័ព្ទបងឲ្យផ្ញើទឹកអស់ហើយឃើញហើយមានស្រោមមាន skin មានឆ្នាំងមានកាសហើយអត់មានឃើញអាចក្រោះការពារទឹកអញ្ចឹងគាត់សួរខ្ញុំអញ្ចឹងថាអត់មានតែអាចក្រោះការពារទឹកឲ្យខ្ញុំអញ្ចឹងគាត់ស្មានតែស្រោមការពារទឹកអីអញ្ចឹងហ៎ខ្ញុំថាមិនមែនទេបងគឺតួវានេះគឺវាមានបំពាក់នៅការពារទឹករួចទៅហើយអញ្ចឹងបងប្អូនអាចយកទៅគឺលែងបារម្ភសម្រាប់ LG G6 នេះបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមនិយាយរឿង LG G6 រៀងទូបន្តិចប៉ុន្តែនឹងខ្ញុំថាបងប្អូននឹងទទួលបានបាទបច្ចេកវិទ្យាថ្មីនេះនឹងសង្ឃឹមថាបងប្អូនទៅយកទៅប្រើដោយសារតែ464ហើយ option ប្រើច្រើននឹងកាមេរ៉ាមុខមាន2កាមេរ៉ាក្រោយក៏មាន2ដែរថតចិត្តថតឆ្ងាយនឹងកាមេរ៉ាខាងក្រោយគឺ option ច្រើនសម្រាប់ថតពេលយប់ថត wide angle lens ថតប្លង់ទ
ាំងប៉ាណូថតអីផ្សេងផ្សេងគឺមាន option ច្រើនសម្រាប់ LG នេះហើយ LG នេះគឺកំពូលកាមេរ៉ាហើយតម្លៃតែ65 75ម៉ែត្រអត់ទេមានខ្មៅអមមើលអមមើលអត់ទេឬអមបាទចាំបងប្អូនត្រូវការមានប្រសោះចាំបងប្អូនត្រូវការ $65 បច្ចាក់ជូនមកណាកុំខឹងនៅពេលដែលបងយក $60បើវាស្ទើរបងប្អូនកុំថាឲ្យម៉ាញ់បន្តិចបានដោយសារតម្លៃវាតាមនឹងដែរបងបើបងយក $65ដូចបងប្រុសទៅទៅទទួលសារវាបានស្អាតអញ្ចឹងយកទៅប្រើវាស្រួលត្រជាក់ដៃត្រជាក់ភ្នែកសម្រាប់បងប្អូនដែលនៅខេត្តខ្ញុំពីរំលាវហើយពីរំលាវទៀតយកតម្លៃល្អទៅបាទហើយឆ្នាំងហើយស្គីននឹងស្រោມັນប្រកបតាមប្រាដូចគ្នាបានទេនៅពេលដែលបងប្អូនខូចមកលោឡាដាក់ខ្ញុំមករឿងខ្ញុំមិនធានាជូនទេសម្រាប់បងប្អូនដែលទិញ option ត្រឹមត្រូវដូចជា $75មានឆ្នាំងមានកាសមានស្គីនមានស្រោមានធានាមួយខែគឺខ្ញុំលក់ជូនគាត់ត្រឹមត្រូវសម្រាប់បងប្អូនដែលយកតែទូរស័ព្ទគិតថាឆ្នាំងខ្លួនឯងមានសាកឆ្នាំង Samsung ឆ្នាំងមិនត្រូវប្រភេទស្គីនមិនប្រើអីមិនប្រើមានបញ្ហាលក់ដូរវិញក៏ពិបាកដែរអញ្ចឹងបញ្ជាក់ជូនអ្នកដែលនៅខេត្តបើអាចជឿយកតម្លៃ75គឺល្អជម្រើសអាខ្ចីជូនឲ្យហើយជម្រើសអាម៉ាស៊ីនណាដែលមានការពីជម្រាបទឹកហើយគូសាក់អីនៅល្អប្រើទៅធន់ជូនបងហើយថ្មកាន់សម្រាប់បងប្អូនដែលចង់បាន $60ខ្លាចយកទៅមានបញ្ហាខ្ញុំមិនធានាជូនទេបាទកុំឲ្យតាមមាញ់បន្តិចណាអីលុយរបស់មិនអញ្ចឹងប៉ុន្តែខ្ញុំនឹងជួយមើលឲ្យក្នុងលក្ខខណ្ឌក្នុងរយៈពេលមួយសប្តាហ៍ជូនលើសពីហ្នឹងគឺទទួលភារកិច្ចខ្លួនឯងដោយសារតម្លៃថោកក៏តនិញវាតាមនោះដែរអញ្ចឹងកន្លែងដែលបងប្អូនអាចជឿលើទិញបានទិញត្រឹម $65និង $75ជា option ល្អសម្រាប់បងប្អូនបាទអញ្ចឹងខ្ញុំចាស់ប្រភេទ116បាទខ្ញុំលក់ជូនតែ $60ទេបងប្អូនលើកការ X380បាទអូមានអ្នកយក $75កោះកុងបាទអរគុណបងដែលយកកោះកុងគឺបាទល្អហើយនឹងខាមេរ៉ាបាទបងខាមេរ៉ាបាទបងពិតជាគិតបានត្រូវដោយសារ $75នេះគឺខ្ញុំនឹងរើស option ល្អជូនហើយនឹងមានធានាជូនត្រឹមត្រូវហើយតម្លៃគឺល្អ A គឺចំ A តែម្ដងអញ្ចឹងបងប្អូនយល់ទៅដែរតែណាស្អាតមែនហើយតែណាល្អមែនបាទគាត់ណែនាំថាហាងម៉ាញ់តិចពិតជាលក់របស់បាទមានគុណភាពជូនមែនហើយមានធានាត្រឹមត្រូវជូនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនពីតម្លៃតែម្ដងកុំឲ្យថា A ខ្ញុំសរសេរតែតម្លៃបាទអញ្ចឹងខ្ញុំដាក់ថា $60និង $70បាន116បាទទទួលបងប្អូនណាដែលនិយាយយូរយូរបន្តិចជាមួយជីសិចនេះដោយសារបរិយាកាសមុនខ្ញុំមិនដែរនិយាយទេជីសិចអ្នកទិញនៅក៏ដឹងប្រើទេអញ្ចឹងគាត់ពេលខ្លះក៏ប្រាប់តែម្ដងអត់ដឹងថារបស់មានប្រាអត់ដឹងថាគេប្រាបែបម៉េចបាទអញ្ចឹងខ្ញុំជំរាបគាត់ជូនគាត់ហើយបាទអញ្ចឹងបងប្អូននឹងទទួលបាននៅព័ត៌មាននិងចំណេះដឹងទូទៅបាទ$60$70ហើយចឹងចូល117 117នេះវាសិនទៅអស់ទាំងហើយបងមកអាយខេតមានកម្មសេងបាទចាំសេងដល់ខាងមកបាទជើងមកបាទអរគុណច្រើនដែលបានជួយជឿនេះគេទៅទៅកាន់ថ្ងៃគួនទៅដល់បានមកថ្ងៃណាគួនកាន់8ទៅឡើងណាចូលមកនេះតែយកសួរមក
អរគុណដល់កັບក្រុមណាមួយពីអូខេបាទខ្ញុំចាស់ផងបាទមានបន្តអញ្ចឹងខ្ញុំទៅលេខរៀងទី100បាទ17បាទ117នេះគឺវាមិនមានឆ្នាំទេសម្រាប់បងត្រូវការហើយ118ក៏ល្អដែរសម្រាប់បងត្រូវការបាទក៏មាន option ឆ្នាំនេះដែរបាទ117គឺ48ដុល្លារប្រភេទ Samsung ដែលបងប្អូនចង់បានយកទៅប្រើឲ្យថ្មខានមានធានាជូនបាទ117បាទ48ដុល្លារទេម៉ូដែលនេះអនសម្រាប់2015បាទចូលប្រើហើយគួរសមនឹងមានធានាជូនបាទ30បាទលក់ឲ្យតែបាទ48ដុល្លារទេប្រភេទអនសម្រាប់15បាទ118ក៏ល្អដែរបងប្អូន118ដុល្លារបាទ118ដូចជាចង់អស់ stock ដែរហើយអញ្ចឹងខ្ញុំសូមបាទដាក់នៅបាទប្រភេទម៉ូដែលនេះបាទ118គឺ Note 5 Note 5 RAM 432បាទ115លេខនេះគឺតម្លៃតើរៀង118តម្លៃ115បាទ118បាទខ្ញុំសូមដាក់ Sventer មួយទៀតហើយបាទ Sventer ដែលបងមកចង់បាននេះគឺមានហើយបាទ118ជូនបាទនេះគឺ Sventer បាទលេខរៀង03ដែលស្អាតតែម្ដងលក់ឲ្យតែ195ដុល្លារទេបាន195ដុល្លារតែទូរស័ព្ទតែស្អាតបងប្អូនយកស្អាតមានឆ្នាំងយកម៉ាសាស្អាតមានឆ្នាំងមានកាសមានស្រោមមានស្គីនមានធានា210បាទអញ្ចឹងអ្នកដែលត្រូវការយកទៅលក់បន្ត195ក៏មានដែរអ្នកដែលត្រូវការតែទូរស័ព្ទចង់បានស្អាតតែម្ដង195ដុល្លារធានាជូនបងតែ3ថ្ងៃទេនឹងបងប្អូនដែលចង់បានម៉ាសាស្មានធានា210ធានាជូនថាល្អតែម្ដងហើយស្អាតជូនមានតែពណ៌ Rose Gold នេះទេបាទអបចានដល់អបមានប្រែប្រែទៅដាក់គ្រឿង X កាលអត់ដល់អត់មានទេបងអត់មានទេបាទ promotion iPhone 6 Plus iPhone 6 Plus បើបងយកលក់ឲ្យតែ120ដុល្លារទេបាទបងប្រុស120ដុល្លារនេះគឺស្អាតតែម្ដងហើយមានតម្លៃជូនត្រឹមត្រូវបាទខ្ញុំចង់លក់2គ្រឿងបាទ2គ្រឿងនេះគឺប្រភេទបាទ iPhone បាទ iPhone 8 Plus បាទ iPhone 8 Plus នេះគឺលេខបាទ07អឺសំទោសអឺបាទគឺពីមុនខ្ញុំលក់ជូនដល់តែ208តែថ្ងៃនេះ iPhone 8 Plus ខ្ញុំលក់ជូនតែ260ដុល្លារទេសម្រាប់បងប្អូនដែលត្រូវការពណ៌ខ្មៅបាទអញ្ចឹង iPhone 8 Plus ថ្ងៃនេះចុះខ្លាំងមែនទែនបងប្អូនត្រូវការគឺល្អហើយសម្រាប់អេក្រង់ខ្ញុំធានាជូនថា screen scan ដៅថ្មកាន់ម៉ាស៊ីនសម្បក original ទាំងអស់តែម្ដង206ទិញអត់បានទេខ្ញុំលក់តែ2គ្រឿងខ្មៅជូននេះទេអ្នកដែលទិញ promotion 8ថ្ងៃ8មីនានេះគឺល្អមែនតើតម្លៃលេខរៀង100ជាងនេះលក់ឲ្យតែបាទ206ទេពីមុន2800ចុះ20ដុល្លារខែចុះ20ដុល្លារខែបាន119បាន119 206បងប្អូនកញ្ញាតិច3 + 64ណា119 206មានតែ2គ្រឿងទេអ្នកដែលទិញគឺអត់ខុសទេតែនេះបើថាខុសបាទតែនេះជូនតែម្ដងបាទអេក្រង់ស៊ីនរបកម៉ាស៊ីនធំទាំងអស់206មានតែ2គ្រឿងគត់បាទមិនយកទៅណានេះខ្ញុំទៅនេះជូនអ្នកដែលយកម៉ូដែលនេះល្អបាទចាំបានខ្វាយ G6 មានអីទេអត់ខ្វាយ G6 ក៏ខ្ញុំមាន7ដែរបងអីទេបាទរៀងទី120បាទ120នេះគឺបាទប្រភេទបាទគេហៅថា A5 2015ដែលលក់ជូនបងប្អូនត្រឹមតែ47ដុល្លារទេ A5 2015 47ដុល្លារ
ត្រូវការកំសិតបារែនទី16ជីក47ដុល្លារទេបាទ120បាទអញ្ចឹងទៅបន្តសម្រាប់លេខរៀងបាទ121បាទសអបអរគុណចាអ្នកដែលយកសដាក់សអ្នកដែលយកខ្មៅដាក់ខ្មៅអ្នកដែលយកធូចេកដាក់ធូចេកហើយអ្នកដែលយកថាខុសពីពណ៌ធូចេកដាក់ខុសពីពណ៌ធូចេកមកបាទអញ្ចឹងអរគុណចាសម្រាប់ modelបាទប្រភេទស្កេនកាយដៃដែលមានលេខរៀងទី121ពីមុន38ខ្ញុំលក់ជូនតែ35ទេបងប្អូនត្រូវការប្រភេទបាទ LG3 នេះ35ដុល្លារទេហើយឆ្នាំផលិតរបស់វាខ្ញុំមើលឲ្យ2018ខែ8ចុយមក2018ខែ8ឲ្យស្កេនកាយដៃបង35បងប្អូននៅទិញមិនបានអូអានេះខែអានេះ2018ខែ9តែអត់បានទេបងលេខរៀងទី121នេះ121នេះខោកមែនតើតែម្ដងបាទ35ហើយស្កេនកាយដៃហើយថ្មកាន់ហើយអ៊ីនធឺណិត24ម៉ោងលើ24ម៉ោង35បងប្អូនទិញអានេះគឺបងសិតនារីគឺអត់ខុសទេបាទខ្ញុំបញ្ជាក់ហើយថាអត់ខុសទេបាទ35ដុល្លារ X410 បាទ35បាទនឹងលេខរៀងទី122បាទនេះ35ដុល្លារទេបាទលេខរៀងទី121បាទខ្ញុំនឹងមានតែលេខរៀងទី122ខាងខាងទូតាម122នេះគឺតាមប្រភេទវិស័យវិជ្ជាល្អទំនើបខ្លាំងដែលទើបតែមិនចេញថ្មីថ្មីតែក៏ជាវិស័យវិជ្ជាដែលបងបងត្រូវការប្រើការណែនាំបាទបាទគឺប្រភេទបាទ J3 2017បាទ J317 នេះពីមុនបាទខ្ញុំលក់ជូន47ដុល្លារតែថ្ងៃនេះបាទខ្ញុំបាទដល់ជូនតែ45ដុល្លារទេបាទ45ដុល្លារអញ្ចឹង J317 ក៏តម្លៃថោកដែរហើយតម្លៃនេះគឺមិនមានទេហើយបងប្អូនអាចជ្រើសយកពណ៌ហ្គោនេះក៏បានពណ៌ទឹកសមុទ្រក៏បាននិងពណ៌ខ្មៅបាទដល់ជូនល្អមែនទេពេលមិនលើនេះណាដែរអូសិនណាលើបែបអឺថ្ងៃនេះ5000ដែរលើមកបាទអញ្ចឹងអានេះលេខលោក122បាទលោកឲ្យតែ45ដុល្លារបាទ45ដុល្លារអូយចាំតែមកសេះឲ្យ10លោកឲ្យបាទអរគុណច្រើនយីណាបាទអឺ X64 មានបើ8220មកក៏ទេបងបញ្ហាច្រើនបាទបញ្ហាច្រើនមែនតើ22លេខរៀងទី122លោកឲ្យតែ45ទេបាទលេខរៀងទី128លេខបន្តបាទ123នេះគឺតែមានជួនថាបាទມັນជាខ្លាំងມັນជាល្អប៉ុន្តែបងប្អូនគឺបាទមានទំនុកចិត្តបាទលើម៉ូដែលនេះឧស្សាហ៍ម៉ូដែលនេះគឺបាទការប្រើប្រាស់វាទលំទលាយច្រើនហើយក៏ជាបាទប្រភេទស្មាតហ្វូនដែរបាទអាចប្រើការបានយូរដែរដោយសារប្រភេទនេះវាស្មោះកាន់បាទអញ្ចឹងពីមុនខ្ញុំលក់55បាទអឺសំទោសបាទសំទោសខ្ញុំលក់ជូន55បាទ55ដុល្លារចំពោះប្រភេទនេះគឺ J5 2000បាទ17 J5 17នេះគឺ RAM 2និងបាទ RAM 2និងផ្ដល់ជូនពិសេសបាទមួយនេះលើម៉ាញ់ទេចុះយកទៅដល់មួយបាទចាំមើលណាខែតែគាត់គាត់គាត់អញ្ចឹងលក់ឲ្យតែបាទ55ដុល្លារទេប្រភេទម៉ូដែលនេះ55ដុល្លារបាទប្រភេទម៉ូដែល123ដែលមានលេខរៀង
បាទ55ដុល្លារបងប្រុសគ្មានតែ2ពណ៌ទេខ្មៅនិងពណ៌ខៀវបាទកន្លែង124និង125បាទ124នេះគឺប្រភេទ K10 34ដុល្លារនិង105 Alpha Samsung ទួដៃ RAM 332លក់ឲ្យតែ40ដុល្លារទេអញ្ចឹងត្រូវការទួដៃស្ដាងដូចនោះទៀតទិញម៉ូដែលនេះហើយម៉ូដែលនេះទួស្ដាងស្លីនដូចបាទទូរស័ព្ទដែរទើបតែនឹងចេញចឹងអញ្ចឹងយក K10 ក៏បាន34និង125នេះលក់តែ40ដុល្លារទេបាទ126បាទប្រភេទ J7 បាទ2000បាទ15បាទ J7 2015នេះពីមុនខ្ញុំលក់55បាទតែថ្ងៃនេះឱកាសល្អមែនទែនបាទខ្ញុំលក់ជូនតែ40 57ខ្ញុំលក់ជូនតែ47ដុល្លារទេបាទ126លក់ជូន47ចុះ10ដុល្លារហើយម៉ូដែលនេះហេតុអីបានថ្លៃខ្ញុំយល់ប្រាប់បាទប្រភេទវាគឺអេក្រង់ធំហើយថ្មកាន់ទោះឆ្នាំវាចេញ2015មែនក៏ប៉ុន្តែត្រូវការប្រើអេក្រង់ធំម៉ាស៊ីនច្បាស់ហើយវាជា brand Samsung ថ្លៃជាងបន្តិច47ដុល្លារ47ដុល្លារទេមានឯខុសដល់វាបងខុស10ដុល្លារតិចដល់តិចអត់មានទេបាទហើយនឹងអាចារ្យមេតមានបាទអរគុណពីសីស្រងហើយនឹងបងសំបាទលោកសេរីរតបាទលោកទូរស័ព្ទអីយ៉ាងដល់ដែរបាទអញ្ចឹងទៅបន្តទៀត126បាទ47ដុល្លារបាទ J7 15 J7 15នេះគឺអេក្រង់ធំហើយជាពិសេសអ្នកនៅតាមបណ្ដាខេត្តតូចៗអ្នកនៅខេត្តគឺចូលចិត្តទិញដោយសារអ៊ីនធឺណិតវាខ្លាំងហើយប្រភេទថ្មវាកាន់បាទតែមានកាមេរ៉ាវាល្អទូបងថាអត់ថានេះ live បងទៅថាណោះថាក្នុងរវល់ហើយតែបើនៅនេះលក់មកកាលទៅជាប់ live លក់ទៅបាទបងទៅណោះជិះគេយកគ្រឿងឲ្យតោះចាំទៀតបងយកមកអីដែរខ្ញុំមកយកបានលក់តបងអូមកវិញទៅគាត់ខ្ញុំមកវិញឆ្ងាយទៅឥឡូវបាយនេះគាត់ខាងនោះសិនខ្ញុំយកទៅឲ្យឡើងគួយអាកន្លែងតុកខាងនោះសិនខ្ញុំដើរទៅឥឡូវសុំពេល15នាទីទៅខ្ញុំនៅចាំមកតែឥឡូវខ្ញុំមានពេលចាំធ្វើមកឆ្ងាយទេបងបងនៅគួយដល់សិនណា15នាទីបាទខ្ញុំធ្វើឲ្យឡាញទៅយកចាំជួងគាត់ឲ្យគាត់ដល់សិនទៅព្រួយគាត់ទៅនោះសិនទៅយកអេគាត់អង្គុយបាទលក់តែ47ដុល្លារឯអូនចាំតែអូន47ដុល្លារបាទប្រភេទ J ប៉ប៉2015អូនអង្គុយអឺផ្លែបានស្ពៀតទេអូនបាទមកឡើងណែនហាងអើយមិនដឹងតែគាត់ណាគាត់នៅលក់មិនលក់ទេបាទឈៀវច្រើនតែងងមកនេះណែនហាងបងអូនបាទជឿអញ្ជើញទៅមើលបាទឥឡូវខ្ញុំបាទនេះហ្មងបាទបាទមើលទៅព្រមតែបាទចាំបន្តិចឥឡូវខ្ញុំឲ្យបងអូនមើលបន្តិចបាទនេះចាំបន្តិចណាខ្ញុំឲ្យមើលបាទនេះអឺឲ្យបងប្អូនមើលឲ្យហើយបាទនេះគឺប្រភេទដែលខ្ញុំត្រូវដាក់ប៉ុន្តែមិនខ្ញុំដាក់បានតែប្រហែល10គ្រឿងនេះទេបាទនេះចាំបន្តិចណាដាក់សាកថ្មដាក់ត្រឹមទៅបាទបងប្អូនមើលឲ្យបាទនេះគឺប្រភេទ model ដែលខ្ញុំបង្ហាញជូនបាទបងប្អូនមើលហើយហើយញ័រដៃទេយ៉ាស់ប្រជ្រះ
បាទនេះគឺ101ប្រភេទបាទ iPhone 6 60រៀល102ណាបើកទ្វារគាត់បងមិញទៅបាត់លើទិញ XR 77ហ្នឹងបាទហ្នឹង102 103បាទនេះនៅណាមិញ iPhone មិញយកឲ្យគាត់អោះនៅណា iPhone ឲ្យគាត់មែនគាត់មើលអង្គុយលេងសិនបាទនេះស្លាយល្អមែនទេបាទអញ្ចឹងបងប្អូនត្រូវការបាទអញ្ជើញមកមើលបាទហើយអូ my god នេះភ្ញៀវគឺក៏ភ្ញៀវដែរនេះក៏ភ្ញៀវដែរបាទ200បាទនេះបងប្អូនទស្សនាមើលកុំឲ្យថាម៉ាញ់តិចលីលេងបាទណានេះមើលឲ្យហើយហាងនេះណែនឹងក៏អើតអើតទេនឹងទិញអត់ទេបាទនេះអ៊ីនឹងក៏ទិញដែរមើលហាងនេះមិនអ្នកទិញភ្ញៀវបាទជើញមើលនេះក៏ភ្ញៀវដែរនេះមើលបងបាទណែភ្ញៀវបងហើយចាំតែបងអង្គុយលេងបែបណាបាទអញ្ចឹងអរគុណច្រើនសម្រាប់ការគាំទ្រពីសំណាក់បងប្អូនទាំងអស់គ្នាជួបគ្នានៅឱកាសក្រោយបងប្អូនណាបាទត្រូវការទិញមើលផ្លាហើយនេះកុំឲ្យច្រឡំអាហាងម៉ាញ់បន្តិចបាទនេះបងអរគុណច្រើនជំរាបលាបនសិនរី happy សប្បាយអស់គ្នា